សង្កេតអីម៉ែអូជិះទៅប៉ះទៅប្រហែលប៉ះទេបាទសូមអរគុណនេះសួរប្រិយមិត្តទូទាំងជនណាកំពុងតែតាមដាននៃការផ្សាយផ្ទាល់របស់ Post View បាទនេះគឺជាករណីគួរណាចរាចរដែលរជនម៉ាឡង់សើ57ពណ៌សមួយគ្រឿងបាទគឺបានបត់ទៅតាមរដ្ឋផ្លូវជាតិលេខ2បាទគឺបត់ត្រឡប់ក្រោយបាទក៏មកដាល់ឲ្យម៉ូតូម៉ាក់ដឹកមួយគ្រឿងបុកយ៉ាងពេញលំហឹងបដាល់ឲ្យបរោះ2នាក់រងរបួសធ្ងន់ត្រូវបញ្ជូនទៅកម្មវិធីពេទ្យបាទហេតុការណ៍នេះផ្ទាល់គឺការឡើងតាមរដ្ឋផ្លូវជាតិលេខ2បាទដែលស្ថិតក្នុងសង្កាត់ចាំងរែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញបាទគឺស្ថិតនៅភូមិព្រែកតនូបាទបាទប្រិមិត្តគឺជាករណីគ្រោះថ្នាក់ចរាចរណ៍រថយន្តម៉ាក់ឡង់សើ507ពណ៌សមួយគ្រឿងបាទគឺបានបត់បត់ត្រឡប់ក្រោយបាទក៏ត្រូវបានម៉ូតូម៉ាក់និចពណ៌សបាទបុកបដាលឲ្យរងរបួសធ្ងន់2នាក់បាទហេតុការណ៍នេះតោះបាទគឺកាលឡើងតាមមកដោយផ្លូវជាលេខ2ស្ថិតក្នុងភូមិព្រែកតនូបាទសង្កាត់ចាអង្រេះក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញបាទឥឡូវយើងទៅមើលសួរឡើងតោះនិយាយបាទបាទនេះប្រែបាទដាក់លេខម៉ូតូនិចគឺកំពុងឆ្នាំ 1D57 និង 32 បាទប្រិមត្តទានជននៃយើងកសោអភ័យទោសដែលសារមានការរអួរបន្តិចបន្តួចហើយមិញហ្នឹងគឺយើងពេលយើងមកយកបាទករណីគ្រោះថ្នាក់ចរាចរណ៍គឺមានបញ្ហាតាមផ្លូវតិចប្រិមត្តគឺម៉ូតូខូចបាទឥឡូវគឺយើងសុំឡាយជូនបាទប្រិមត្តទស្សនាដែលជាករណីគ្រោះថ្នាក់ចរាចរណ៍រថយន្តឡង់ពីសើ507បាទពណ៌សមួយគ្រឿងបាទដែលអត់មានស្លាកលេខទេមិនដឹងថាគាត់ដោះស្លាកលេខចេញឬមួយក៏អត់មានស្លាកលេខទេប្រិមត្តបាទដែលហេតុការណ៍នេះតោះគឺកាលឡើងតាមមកដោយផ្លូវជាលេខ2សង្កាត់ចាំងរែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញហើយយើងនឹងបង្ហាញរូបជនរងគ្រោះដល់ប្រិមត្តទស្សនាបាទនេះគឺជារូបជនរងគ្រោះប្រិមត្តបាទនេះបាទបែកក្បាលបាទ2នាក់បាទរងរបួសធ្ងន់2នាក់បាទពីមុននេះនេះវីដេអូបាទតែគាត់ជិះម៉ូតូម៉ាក់នេះបាទដេកស្ដោកស្ដឹងនៅជិតគ្នាហ្មងមកដល់នេះបាទនេះបាទប្រិមត្តបែកក្បាលតែ2នាក់ធ្ងន់តែម្ដងបាទត្រូវរជនសមួយរបស់មន្ទីរពេទ្យបងឯកចាំងរែក្រោមដឹកយកទៅសង្គ្រោះនៅឯមន្ទីរពេទ្យបងឯកខណ្ឌច្បារអំពៅបាទឡានឯមកវិញណោះបាទនេះប្រិមត្តបាទធ្ងន់2នាក់តែម្ដងឡានមានស្លាកលេខហ្នឹងអត់ទេបាទឡានមានស្លាកលេខទេប្រិមត្តបាទឥឡូវហេតុការណ៍នេះក៏មានបាទអរគុណហេតុការណ៍នេះក៏ជួយសមត្ថកិច្ចក៏ដូចជាកម្លាំងជំនាញនៃនគរអធិការដ្ឋាននគរបាលខណ្ឌមានជ័យបានមកដល់ទីតាំងកន្លែងកើតហេតុភ្លាមៗដើម្បីបាទកំពុងធ្វើការ
វោះវែងបាទដើម្បីយករថយន្តនិងម៉ូតូយកទៅរក្សាទុកនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃអធិការដ្ឋាននគរបាលខណ្ឌមានជ័យដើម្បីរងចាំដោះស្រាយទៅតាមនីតិវិធីច្បាប់ពីព្រោះអីជនរងគ្រោះទាំងពីរនាក់គឺរងរបួសធ្ងន់បាទត្រូវបញ្ជូនទៅកម្មវិធីពេទ្យហើយអានេះប្រិមត្តដែលជាករណីគ្រោះថ្នាក់ចរាចរណ៍រថយន្ត Long Reserve 507 GXR V6 បាទគឺបានបើកតាមបណ្ដោយផ្លូវជាលេខ2បំរុងនឹងបាត់ត្រឡប់ក្រោយបាទក៏ត្រូវបានម៉ូតូមួយគ្រឿងបាទដូចជាដេញវាយគ្នាបាទតាមប្រភពព័ត៌មានកន្លែងការផែតបាទដូចជាដេញវាយគ្នាបាទខ្ញុំមិនមែន Longser ហ្នឹងមិនខ្ញុំមិនចង់និយាយថា Longser ហ្នឹងរបៀប5ខ្ញុំមិននិយាយ Longser ហ្នឹងគឺសេរី507ទេខ្ញុំចង់និយាយថា Longser ហ្នឹងវារូបរាងដូច507អញ្ចឹងនិយាយអញ្ចឹងបានប្រិមិត្តខ្លះគាត់ទៅស្គាល់បាទហើយបើសិនខ្ញុំមិនសូវស្គាល់ខ្ញុំក៏សូមអភ័យទោសផងប្រិមិត្តបាទនិយាយខលើសលួបន្តិចតួចសូមមេត្តាខណ្ឌអភ័យទោសផងបាទដែលចកនៃគ្រូអ្នកចរាចរណ៍រជនបតបាទបដាលឲ្យម៉ូតូមួយគ្រឿងបាទបុកបដាលឲ្យរងរបួសធ្ងន់បាទពីរនាក់បាទនេះបាទម៉ូតូបុកឡានបងបាទម៉ូតូបុកឡាននេះប្រិមិត្តដាក់អុកស៊ីសែនណាបាទបរោះដែលពាក់អាវកាងគឺធ្ងន់ធ្ងន់ធ្ងរជាងគេបាទគឺដូចមានស្នាមកបិតបាទនៅជាប់ក្បាលនេះប្រិមិត្តបាទបើតាមប្រភពព័ត៌មានពីកន្លែងកើតហេតុហ្នឹងដោយបាទបញ្ជាក់ប្រាប់ថាគាត់ដេញវាយគ្នាបាទឮថាដេញវាយគ្នាបាទព្រូបាទហើយបើតាមអីបញ្ជាក់ពីតកង់រថយន្តហ្នឹងគាត់ថាឃើញច្រើនម៉ូតូមែនតើដេញវាយគ្នាក៏មានម៉ូតូមួយគ្រឿងហ្នឹងមកបុករថយន្តរបស់គាត់បដាលឲ្យរងរបួសធ្ងន់ទាំងពីរហើយបញ្ជូនទៅកម្មវិធីពេទ្យប្រិមិត្តដែលចកណីរថយន្ត Longser GXR V6 បាទបុកបដាលបាត់បដាលឲ្យម៉ូតូម៉ាកនិចបុកដល់ពេញលំហងបដាលរងរបួសធ្ងន់ត្រូវបញ្ជូនទៅកម្មវិធីពេទ្យ2នាក់បាទឥឡូវយើងទៅមើលស្លាកលេខម៉ូតូទាំងអស់គ្នានិយាយហើយអត់បងបងតូនដឹងហើយបងតូនដឹងហើយអីនេះស្អីនេះក្នុងនេះណាហ្នឹងវាជាផ្លែណាលុយខ្មែរសម្រាប់ទៅបាយចូល10000ម៉ែនេះនេះបងបងណាស់ខោតិចទៀតអញ្ចឹងមិនថាឲ្យច្បាស់កុំឲ្យអត់មើលណាអូបាទប្រិមត្តនេះគឺជាម៉ូតូបាទខ្ទេចផ្នែកខាងមុខបាទយ៉ាងដំណំនៅម្ដងតែពាក់ស្លាកលេខកំពង់ឆ្នាំង 1D57 បាទនឹង32កំពង់ឆ្នាំង 1D57 នឹង32ដែលសេរីម៉ូតូម៉ាកនិចពណ៌សបាទពណ៌សប្រិមត្តខ្ទេចផ្នែកមកកណាត់មុខហ្នឹងស្ទើរតែទាំងស្រុងដែរបាទគឺយើងឃើញថានៅកន្លែងកើតហេតុហ្នឹងគឺមានខ្សែក្រវ៉ាត់មានអីវិញនឹងប្រិមត្តខ្សែក្រវ៉ាត់នេះខ្សែក្រវ៉ាត់ហ្នឹងជប់ខ្សែក្រវ៉ាត់ជាសាស្ត្រីណាបាទហើយតាមការបញ្ជាក់ហ្នឹងគឺបាទក្នុងរថយន្តណាគឺមានច្រើនម៉ូតូមែនតើដេញវាយគ្នាតែក៏យើងអត់ទាន់នឹងច្បាស់ដែរក៏យើងឃើញមានស្នាមកបិតបាទដូចជាស្នាមកាប់ចំក្បាលបាទតែកាប់ហើយដួលបុករថយន្តពេញលំហងតែម្ដងបាទប្រិមត្តបាទនេះបាយយើងអរិយធានីជននេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍បាទដែលរថយន្តម៉ាក Longser ពណ៌ស GXR V6 มันមានពាក់ស្លាកលេខទេប្រិមត្តដែលបានបត់តាមបណ្ដោយផ្លូវជាលេខ2បាទគឺជិតម៉ាដែន2ហ្នឹងគឺបត់ត្រឡប់ក្រោយបំរុងនឹងត្រឡប់ក្រោយក៏ត្រូវបានម៉ូតូម៉ាកនិចមួយគ្រឿងពាក់ស្លាកលេខកំពង់ឆ្នាំងតាមប្រភពព័ត៌មានកន្លែងកើតហេតុហ្នឹងគឺគាត់ថាម៉ូតូហ្នឹងគឺដេញវាយគ្នាប្រិមត្តមានខ្សែក្រវ៉ាត់មានអីនៅហ្នឹងបាទហើយដែលហេតុការណ៍នេះផ្ទាល់គឺការឡើងតាមបណ្ដោយផ្លូវជាលេខ2បាទដែលស្ថិតក្នុងភូមិព្រែកតានុ
បាទសង្កាត់ចាងរ៉ែត្រំខណ្ឌមានជ័យរាជធានីភ្នំពេញបាទគឺនៅប្រឆិតនឹងម្ដែន2បន្តិចទេប្រិមិត្តបាទដែលនៅមុខនឹងរោងចក្រអីទេប្រិមិត្តអត់មានផ្លាកទេបាទគឺនៅមុខរោងចក្រផលិតផលផ្លាស្ទិកបាទទេរជាបាទដែលនៅតាមបណ្ដោយផ្លូវជាលេខ2បាទភូមិអូភូមិព្រៃតឡុងឯងសុំតោះឲ្យតោះប្រិមិត្តបាទខាងនេះព្រៃតនុបាទខាងនេះព្រៃតឡុងបាទដែលស្ថិតក្នុងសង្កាត់ចាងរ៉ែក្រំខានមានជ័យរាជធានីភ្នំពេញបាទហើយចកនៃរថយន្តបាត់បណ្ដាលឲ្យម៉ូតូដែលដេញវាយគ្នានឹងបុកបណ្ដាលឲ្យបរោះ2នាក់រងរបួសធ្ងន់បាទឈាមរាវអត់ចេះគិតទេបងឡានធំលឿនអត់នេះអូឡានធំធំមែនទេអេបាទឡានធំមកប្រិមិត្តតើយើងសុំទៅចូលអែបគៀនហើយទៅស្រួលទេបាទនេះប្រិមិត្តទស្សនភាពទាំងស្រុងបាទគឺបង្កឲ្យមានការញាប់អើមែនតើដល់បងប្អូនប្រជាពលរដ្ឋដែលនៅជុំវិញកន្លែងការថែបនេះផ្ទាល់បាទដែលជាកណីរថយន្តម៉ាកលុចស៊ីអាឡង់សឺប្រិមិត្ត GHOV6 បាទឡង់សឺ GHOV6 ពណ៌សមកគ្រឿងបាទគឺដូចនឹងរថយន្ត507អញ្ចឹងតែគ្រាន់តែឡង់សឺប្រិមិត្តដែលពាក់មិនមានពាក់ស្លាកលេខទេគឺបានបើកតាមមកដល់ផ្លូវជាតិលេខ2ទឹះដៅពីជើងមកត្បូងលុះមកដល់ចំណុចកាត់ហេតគឺហួសម្ដែនពីតិចមានផ្លូវបត់ហ្នឹងប្រិមិត្តគឺបត់ត្រឡប់ក្រោយបំរុងនឹងទៅជើងវិញបាទក៏ត្រូវបានរថម៉ូតូដែលគេសង្ស័យថាដេញវាយគ្នាហ្នឹងបាទបុកបដាលឲ្យរងរបួសធ្ងន់ពីរនាក់ត្រូវបញ្ជូនទៅកម្មវិធីពេទ្យផងដែរបាទហើយហេតុការណ៍នេះផ្ទាល់គឺការឡើងនៅតាមមកដល់ផ្លូវជាតិលេខ2បាទដែលស្ថិតក្នុងភូមិព្រែកតឡុងបាទសង្កាត់ចាក់អង្រែក្រមខណ្ឌមានជ័យរាជធានីភ្នំពេញអរគុណប្រិមត្តដែរដោយចំណាយពេលទស្សនាការផ្សាយផ្ទាល់របស់ភ្នាក់ងារសារព័ត៌មានផុសយូផងដែរបើសិនជាមានអ្វីខុសឆ្គងលឺលួសត្រង់ប្រការណាមួយសូមមេត្តាខណ្ឌតីអភ័យទោសដល់រូបខ្ញុំបាទផងហើយវត្តមានរបស់ខ្ញុំបាទលីដែនដែលកំពុងតែធ្វើសេចក្តីរាយការណ៍ផ្ទាល់នៅទីតាំងកន្លែងកើតហេតុសូមអរគុណសូមជម្រាបលាប្រិមត្តហើយរាល់ព័ត៌មានលម្អិតបន្ថែមក្រុមការងារអាប់ដេតជូនបន្តទៀតទៅលើ page និង website របស់ផុសយូបាទចុងក្រោយយើងក៏សូមអរគុណដល់ក្រុមហ៊ុនអៃគូសហការឧបត្ថម្ភដល់ Post You បាទគឺក្រុមហ៊ុន Speed Payway លុយបាទ Speed Payway លុយអាចបាទវេលុយទូទាំង25ខែក្រុងតាមដងបើសិនជាអស់លោកអ្នកបាទចង់វេលុយអាចទៅដកតាមបណ្ដាលក្រុមហ៊ុនតាមតាមបណ្ដាលសាខាដែលដាក់ផ្លាក Speed Pay បាទគឺអាចវេលុយបាន25ខែក្រុងអរគុណមែនទែនបាទអរគុណបាទហើយប្រព័ន្ធមានលម្អិតបន្ថែមក្រុមការងារអាប់ដេតជួយបន្តទៀតទៅលើ page ក៏ដូចជា app និង website របស់ Post You វត្តមានរបស់ខ្ញុំបាទលីដែនសូមអរគុណសូមជម្រាបលា Thank you.